ສົມກະລົບຈະເປັນສູ່ບາບອ້ອນທັງອັນນີ້ໄດ້ກົມປົງຕາຕົດສະນານະວິດີໂອນີ້ປະຕອນບາດໃຫ້ນີ້ຄືຊີວິດີໂອຖ້າໃໝ່ມື້ທີທາຍໄດ້ຂ້ອຍບາດຖືການເຊີນໃນຊ່ວຍບາບອ້ອນອັນນີ້ແກ່ພ້ອມຈະຫມູ່ນັງສຸຂະພິບບາດນັງການພະຍາບານຈະມືຕາມແບບທໍາມະຈິດຖ້າຕາຂ້ອຍບາດຈະເລີຍຍົກອໍສົດເອົາໄວ້ໃຫ້ຕາພະຍາບານຫມູ່ເອົາໄວ້ສົມບາບອ້ອນ រីសន្តាពីការចេញចម្លែករបស់ខ្ញុំបាទដោយតទៅដោយរបស់បងប្អូនបានឃើញស្រាប់ហើយនៅក្នុងស្លាយនេះគឺបង្ហាញអំពីអសត់ចំនួន2យ៉ាងគឺកុលសក្រីបាទនិងខ្ទឹមក្រហមដំបូងបងប្អូនអាចដំខ្ទឹមដែលយើងយកបរិមាណខ្ទឹម ប្រហែលជាបាទមួយលោបាទយើងយកមកហើយយើងកាត់យកស្លឹកចេញយើងយកទៅកុលបានហើយហើយកាត់ឫសចេញបាទយកចំនួនមួយលោបងប្អូនកាត់វាជាពីរជាបីកង់ទៅបងប្អូនដំវាបាទឲ្យទុបបន្តិចបងប្អូនបកខ្ទឹមក្រហមយ៉ាងស្អាតប្រហែលជាបីខាំបាទទៅបួនខាំបងប្អូនដំវាទុបទុបាទ កុំឲ្យម៉ត់ពេកក៏យើងដំវាទៅបានហើយបាទរួចហើយបងប្អូនអាចប្រើទឹកចំនួន4លីត្របាទដើម្បីយើងធ្វើការដាំបាទទឹកហើយទឹករបស់វានេះគឺបងប្អូនបាទយកទៅបរិភោគមួយថ្ងៃ4ដងអាចថា3ដងទៅ4ដងក៏បានដែរបាទអញ្ចឹង ថាតើវាព្យាបាលជំងឺអ្វីសម្រាប់បងប្អូនដែលមានបញ្ហាតាក់ទងជាមួយនឹងបាទជំងឺបាទលើកឈាមបាទហើយជាពិសេសគឺផ្ដោតសំខាន់ទៅលើជំងឺទឹកនោមប្រៃតែម្ដងបាទហើយបងប្អូននៅពេលដែលបងប្អូនកើតជំងឺទឹកនោមប្រៃអាការៈរបស់បងប្អូនដូចជាហើមដៃហើមជើងបាទហើយលក្ខណៈបែបនេះក៏អាចមកពីអាស៊ីតកើនដែរ ជាងបងប្អូនធ្វើតាមការណែនាំរបស់ខ្ញុំបានមកនឹងឃើញថាមានប្រសិទ្ធភាពខ្ពស់តែម្ដងអាចហូបទឹកហ្នឹងចំនួន 3 ដងទៅ 4 ដងក្នុងមួយថ្ងៃបាទហើយបងប្អូនយ៉ាងហោចណាស់ក៏បានហូប 5 ថ្ងៃដែរក្នុងមួយអាទិត្យជាងអាចសម្រាប់ 2 ថ្ងៃបានណាបាទអញ្ចឹងម្យ៉ាងម្ដងទៀតជំងឺត្រូវព្យាបាលចំពោះសត្វពីមុខនេះគឺ ជំងឺទឹកនោមប្រៃតែម្ដងហើយនៅជំងឺលើសឈាមបាទដូច្នេះហើយការចែករំលែករបស់ខ្ញុំគឺមកដល់ទីបញ្ចប់ទៅហើយបើសិនជាមានការខុសឆ្គងក៏សូមខន្តីប្រៃតោះពីសំណាក់បងប្អូនទាំងអស់ផងដែរហើយបើសិនជាមិនយល់ត្រង់ចំណុចណា អាចខមមិនសួរខាងក្រោមវីដេអូនេះបានបាទសូមបញ្ជាក់ថាបើសិនជាបងប្អូនពេញចិត្តការចែករំលែករបស់ខ្ញុំបាទ complete លើកទឹកចិត្តខ្ញុំបាទ បាទដើម្បីធ្វើវីដេអូចែករំលែកបន្តទៀតពាក់ព័ន្ធជាមួយនឹងមេរៀនផ្នែកសុខភាពតាមបែបធម្មជាតិបាទសូមជម្រាបលា